បាទជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនទាំងគ្នាពីរបៀបដែលខ្ញុំធ្វើអក្សរបែបនេះអូខេគឺឥឡូវខ្ញុំទៅមើលរូបភាពដើមមកវាគឺអក្សរដែលខ្ញុំគូរនៅក្នុងកម្មវិធី AI អូខេហើយខ្ញុំយកមកដាក់ឲ្យវារបៀប 3D នៅក្នុងធ្វើអក្សរអូខេអញ្ចឹងសម្រាប់ការ design អក្សរនេះឲ្យវាមកលក្ខណៈ 3D មានជុំមានកែមបែបនេះខ្ញុំនឹងបង្ហាញនៅពេលបន្តិចទៀតអូខេឥឡូវមុននឹងធ្វើការបង្ហាញខ្ញុំសូមដោះនៃការប្រើប្រាស់style នៅលើនោះទាំងអស់ចោលមកហើយខ្ញុំដាក់រូបភាពដើមមកវាអូខេនេះគឺជារូបភាពដើមឥឡូវដើម្បីងាយស្រួលខ្ញុំ convert វាមក smart object មួយតោះជួយបង្កើតគ្រាន់ការពារវាមួយអូខេតោះខ្ញុំបានប៉ុណ្្នឹងហើយឥឡូវខ្ញុំអត់ចង់កែនៅក្នុងនេះព្រោះបងប្អូនប្រហែលមើលខ្ញុំចូលមក layer ដើមមកវាដែលចុចចូលមក layer smart object មកអូខេហើយនេះខ្ញុំកាត់មូលហេតុអីបាទខ្ញុំត្រូវកាត់ដោយសារតែខ្ញុំចង់ឲ្យដាក់ដៃរបស់គាត់នៅចន្លោះហ្នឹងនេះបាទគឺខ្ញុំចង់ដាក់ដៃរបស់គាត់នៅចន្លោះហ្នឹងអញ្ចឹងខ្ញុំត្រូវកាត់ពីអក្សរបែបនេះមកអក្សរបែបនេះសិនមុននឹងធ្វើការដាក់ 3D ហ្នឹងអូខេតោះណាបងប្អូនអូខេអញ្ចឹងសម្រាប់ការដាក់ 3D ហ្នឹងឥឡូវដំបូងបំផុតខ្ញុំចង់ស្រែកពណ៌សិនព្រោះអក្សរដើមរបស់គេនេះពណ៌ខ្មៅមិនអញ្ចឹងអីអូខេអីខ្ញុំចង់បានគឺចង់បានពណ៌ទឹកមាសអូខេអញ្ចឹងសម្រាប់កែពណ៌ពី layer ដែលយើងសម្រាប់ចេះហើយគឺយើងមិនត្រូវចូលមក layer style មិនចឹងបងប្អូនអូខេចូលមក layer style ដើម្បីបំពាក់ style ទៅលើរូបភាពរបស់យើងនេះអក្សររបស់យើងនេះអូខេអញ្ចឹងខ្ញុំចូលមក color overlay សម្រាប់ដាក់ពណ៌ឲ្យ layer របស់ខ្ញុំអូខេឥឡូវខ្ញុំគិតថាពណ៌នេះវាដិតពេកចង់តម្លាក់ហើយវាភ្លឺពេកអញ្ចឹងខ្ញុំដាក់វាមករៀងដិតបន្តិចទៅអូខេខ្ញុំចុចអូខេសិនតោះអញ្ចឹងយកបានពណ៌ដូចគេហើយក៏ប៉ុន្តែវានៅជាមានន័យថាអក្សរយើងនៅអត់ទាន់មានកម្រាស់មានអីទេអញ្ចឹងជំហានបន្ទាប់អូខេខ្ញុំ sorry ខ្ញុំចូលដល់ទៀតអូខេអញ្ចឹងជំហានបន្ទាប់ខ្ញុំត្រូវចូលទៅ bevel ចូលមកកន្លែង bevel emboss នេះដើម្បីដាក់កម្រាស់ CD វាអូខេអានេះខ្ញុំចូលមកវាបានកន្លែងហ្នឹង auto ដោយសារអីដោយសារតែកន្លែងហ្នឹងខ្ញុំធ្លាប់ធ្វើការ modify វាម្ដងហើយបងប្អូនអត់ធ្លាប់ modify វាជាលក្ខណៈរៀងអញ្ចឹងទេចូលមកដល់កន្លែងនេះគឺវាអត់មានstyle របស់ខ្ញុំទេហើយខ្ញុំចុចថា reset to default ឲ្យវាទៅ default ដើមវិញអូខេតោះអញ្ចឹងឥឡូវខ្ញុំ zoom មកគៀកតិចមកមើលលើអក្សរយើងច្បាស់តិចអូខេអញ្ចឹងអក្សររបស់ខ្ញុំមិនដែរវាមានកម្រាស់ហើយគាត់ថាវារៀងស្ដើងអញ្ចឹងដើម្បីឲ្យកាន់តែខាយើងតម្លឹង deep នេះមកអូខេអញ្ចឹងកន្លែងហ្នឹងមិនកន្លែងនេះវាមានច្រើននឹងនិយាយទៅប៉ុន្តែខ្ញុំសុំទីសាយនេះរៀងធំតិចចុះអូខេដាក់បណ្ដៃសិនចុះអូខេចុះកន្លែង direction នេះគេ direction នេះវាមានពីរវា up ហើយនិង down up និង down ហ្នឹងខុសគ្នាហ្មងឥឡូវខ្ញុំដាក់នេះវិញចាំមើលឡើងនេះក៏បានមើលកន្លែងអក្សររបស់យើងចាក់ស្ដែងនេះក៏បានដែរ up នេះមានស្មៅរបស់យើងនៅខាងក្រោមនេះមិនចឹងអីតែខ្ញុំចុច down ស្មៅរបស់ខ្ញុំឡើងមកលើហើយភ្លឺរបស់ខ្ញុំមកខាងក្រោមវិញអូខេខ្ញុំមានអារម្មណ៍ថាខ្ញុំប្រើ up ទៅខាងជាងអរបាទដល់ពេលកន្លែង style នេះខ្ញុំប្រើ inner bevel នេះមានន័យថាយើងចង់ឲ្យជំរឿយើងនៅខាងក្នុងនេះគឺជំរឿនៅខាងក្នុងហ៎អូខេអញ្ចឹងនៅក្នុងនោះវាមាន outer bevel មានថាវានៅក្រៅវិញអញ្ចឹង 3D នេះអត់ស្អាតទេអត់ត្រូវបែរអញ្ចឹងខ្ញុំឲ្យវាជំរឿក្នុងវិញអូខេអញ្ចឹងនៅក្នុងនេះវាមានច្រើនទៀតវាមាន emboss នេះមានពាក់កតាខាងក្នុងពាក់កតាខាងក្រៅអញ្ចឹងទៅប៉ុន្តែខ្ញុំប្រើ inner ទៅហ្នឹងអូខេអញ្ចឹងខ្ញុំបានរបៀប 3D ហើយគាត់ថា 3D ខ្ញុំវាអត់តាន់ស្អាតទេមូលហេតុអីមកអត់តាន់ស្អាតដោយសារតែវាដូចលងពេកកន្លែងនេះខ្ញុំចង់បានរបៀបកែមឆុងឲ្យអានេះមកខ្ញុំឆុងអញ្ចឹងនេះខ្ញុំដូរកន្លែង technique show នេះខ្ញុំយកវាអាកន្លែងមកឆានេះមកអូខេបើយើងយកខាងក្រោមនេះឆា soft នេះវាមានដូចកលាយ៉ាងនេះហ៎អូខេខ្ញុំចង់បានតែនេះមកអូខេអញ្ចឹងយើងមានអារម្មណ៍ថា 3D ហើយមិនអញ្ចឹងអីគាត់ថា 3D ខ្ញុំវារៀងស្ទើរអញ្ចឹងយើងទាញសាយឡើងមកឲ្យវាកាន់តែប្រស៊ីខ្លាំងជាងមុនអូខេតោះនេះអានោះបើយើងស្លាញ់ប៉ុណ្ណាដាក់ប៉ុណ្ណឹងមកតែខ្ញុំចង់ដាក់វាទាំងអស់មកអូខេអញ្ចឹងខាងលើនេះខ្ញុំបានបញ្យល់ទាំងអស់ហើយមួយចុងក្រោយនេះ soft 10បើយើងទាញវានឹងព្រិលមើលទាញមកព្រិល
xong nhưng mà trong phở thì nhưng mà trong ai vía cloud thì ok trước cái structure khang lên đi mình bên nắng mọc lạnh setting với bên anh có đấy vì việc được chia phần lư chia hậu khang này chẳng ok lại nữa ok cho nên phần lư đi đẹp tất hay đấy được chia mình đời dương nhé ok này object bởi dưới chia phần lư đẹp tất bởi dương chia hậu khang này chẳng màu và chia hậu khang đấy sao màu ý là khang hòm này ở tiền nhập ra từ một khang hòm mình mới ok chắc sao màu giống mình bật tay mà khang lư mình sang ngay sang việc sao thì ra thân là khang lư trẻ có bàn tay này bởi những tin từ lừa khang pe viên能 plug ដាច់ចេះអានេះបើយើងប្រៀបធៀបមកនេះម៉ោង12ថ្ងៃត្រង់ណាហើយយើងដាក់វាមកល្មមមកអូខេនេះខ្មៅពេញទាញវាបន្តិចមកអូខេឥឡូវខ្ញុំនិយាយប៉ុណ្ណឹងចុះជាងអេងក៏អត់មានអីពិបាកយល់ទេហើយកន្លែងខំតួនេះវាមាន style ច្រើន style ពលឺស្មៅច្រើនអូខេយើងមើលមួយណាដែលយើងពេញចិត្តមកហើយសាក់មើលអូខេខ្ញុំមានអារម្មណ៍ថានេះយើងដិតខាងពេកអូខេតម្រឹងតិចសិនcái pí này hình tần ông hình trắng còn dai kể các nhóm gia năng màu kể bây giờ mau mẹ ông tha biển plư cho mày nhớ ta lại highlight vén là highlight cái này plư nó cho nên ta nhẹ vén tích đó tỏ chân cái này đi vì biển pi nè chân cái lạnh highlight nó sầm lại từ lớn thằng này đẹp plư ok đó bây giờ này po cái máy này cái đã tha sạt đô sầm lại từ sầm màu cái máy nó mình chắc này biển tiếng anh lắng canh được máy nè ok giống như từ lẹt về màu mà là màu ok cho nên mẹ làm tháp pan đi mà là màu phở bán mà xa đấy ok nó em chơi ok rồi màu ok anh chia lấy vậy đam mà nhóm để nhóm bán ca hỏi có bằng tay lấy giờ sẵn cho tôi người mới việc đâu nữa này cái này bằng trang ấy chẳng là mày đó vẫn còn này cho xeo với màu cho phán như pin hạt xeo hình chụp xeo máu lấy giờ sẵn chích bởi dưới viên đang đầu màu chia lấy giờ đây dùng bán modify một này ok chẳng như bán là sau 3D này tỏ chứ em thấy thương mày tiền sau 3D ấy bởi những ọt đặt sao màu lại nghĩa mưa man khi là xóa chứ em xong thang sao màu tí em thang này nâng món xưa cho từ đây đào một cái hay em dẫn thuộc sạch đồ thì lại sao màu ok sao màu đi có thắp bằng nó xì ấy bằng nó bàn đấy ok chân viên xa đấy bởi những tư và lưỡi thiết thiên ác cai là phải là cai tam năng kịp màu chân nhà này bị độ này trong quan này 32 nhầm pi ca đồ pi lấy thầm đa bạn ấy ok pi được hiệp thầm đá chụp hiệp ở xó bóng để những bán cuốn khả năng ngày lá cuốn không phở so với nắng ao vì mình cùng lại bạn thì bên bạn này ok chắc sẽ học ca cu ở so đi việc cu ấy đấy nhưng năm 2 năm video hỏi bạn bye bye